នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកប៊ីនចាមីណេតាន់ចាហ៊ូបានគូបញ្ជាក់ថាប្រសិនបើក្រុមហេសប៊ូឡាព្យាយាមនឹងចូលរួមក្នុងសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់នោះវានឹងក្លាយទៅជាការបង្កកំហុសនៅក្នុងជីវិតរបស់ខ្លួនលោកណេតាន់ចាហ៊ូបានសង្កត់ធ្ងន់ថាយើងនឹងវាយប្រហារពួកគេដោយកម្លាំងដែលក្រុមនេះមិនអាចនឹកស្មានដល់ហើយផលប្រយោជន៍របស់ពួកគេនឹងរត់លីបង់និងត្រូវរងការបំផ្លិចបំផ្លាញការព្រមានរបស់មេដឹកនាំអ៊ីស្រាអែលរូបនេះត្រូវបានធ្វើឡើងក្នុងអំឡុងពេលចុះអធិការកិច្ចមូលដ្ឋានកងទ័ពនៅជិតព្រំដែនភាគខាងជើងរបស់អ៊ីស្រាអែលជាមួយប្រទេសលីបង់ជាទីមានការបាញ់ផ្លោងឆ្លងដែនដាក់គ្នាទៅវិញទៅមកដែលកំពុងបង្កការភ័យខ្លាចពីការផ្ទុះរាលដាលសង្គ្រាមកាន់តែធំជុំវិញបញ្ហានេះដែរនាយករដ្ឋមន្ត្រីលីបង់លោកណាជីបមីកាទីបាននិយាយនៅថ្ងៃអាទិត្យថាកិច្ចខិតខំប្រឹងប្រែងការទូតកំពុងដំណើរការដើម្បីបញ្ឈប់ការវាយប្រហាររបស់អ៊ីស្រាអែលទៅលើលីបង់និងការពៀចំនួននៅកាសារីករាលដាលកាន់តែធំឡើងនឹងថាសម្ព័ន្ធមិត្តរបស់លីបង់កំពុងខិតខំប្រឹងប្រែងធ្វើឲ្យស្ថានភាពវិលមកធម្មតាវិញសូមរំលឹកថាក្រុមហេសប៊ូឡាដែលគ្រប់គ្រងដោយអ៊ីរ៉ង់បានប្រយុទ្ធនៅក្នុងសង្គ្រាមជាមួយអ៊ីស្រាអែលក្នុងឆ្នាំ2006ហើយជាលទ្ធផលនោះមនុស្សច្រើនជាង1200នាក់បានស្លាប់នៅលីបង់ភាគច្រើនជាជនស៊ីវិលនិង160នាក់បានស្លាប់នៅអ៊ីស្រាអែលភាគច្រើនជាទាហាន។